នៅធ្វើការទៀតហើយបងភ្លេចហើយថាថ្ងៃនេះជាថ្ងៃអី អឹមមិនមែនខួបអាពាហ៍ពិពាហ៍ទេហើយក៏មិនមែនថ្ងៃកំណើតបងដែរអញ្ចឹងថ្ងៃនេះជាថ្ងៃអីទៅ ឈប់ពេលត្រឡប់ទៅផ្ទះវិញដឹងហើយ លក្ខណៈណាស់ លឿនបិទភ្នែកទៅ ធ្វើអីនឹង លឿនទៅបងបិទភ្នែកកុំលួចមើលពេលណាខ្ញុំថាបើកចាំបើកទៅ បានហើយកុំបារម្ភខ្ញុំមិនលួចមើលទេ បើកភ្នែកទៅបិចដែរចូលចិត្តអត់ ចូលចិត្តចូលចិត្តខ្លាំងណាស់ តោះចូលទៅមើលខាងក្នុង បងរៀបចំប៉ុន្មានហើយពីមុនបងមិនបាននិយាយថាបន្ទប់នេះទុកសម្រាប់ធ្វើជាបន្ទប់សម្លៀកបំពាក់បងទេ បន្ទប់គេងធំមានបន្ទប់សម្លៀកបំពាក់ហើយគ្រាន់តែគិតចង់ធ្វើកន្លែងសម្រាប់លំហែឲ្យបង អរគុណអូនសម្លាញ់ ឆាប់សាកមើលមិនដែរ ខ្ញុំជួយលើអូនទៅអង្គុយបន្តិចសិនឬទុកបន្ទប់នេះឲ្យកូនវិញល្អជាង បងនិយាយទៀតខ្ញុំខឹងហើយបងបានលះបង់ច្រើនពេកសម្រាប់ផ្ទះនេះចេញក្រៅច្បាប់ធ្វើការហត់ហើយក៏គ្មានកន្លែងសម្រាប់លំហែដែរយូរហើយមិនដែលយកអារម្មណ៍មកដាក់លើខ្ញុំឡើយដូច្នេះបងកុំគិតថាទុកឲ្យអ្នកណាកន្លែងនេះគឺជារបស់បងហើយ បាទ ទៅសាកមើលទៅខ្ញុំនៅទីនេះដេកលេងជាមួយបង ខ្ញុំលេងបន្តិចសិនប្រពន្ធសម្លាញ់បងស្រឡាញ់អូននៅស្រឡាញ់ មិនមិនលេងទៀត មិនលេងទេតោះយើងត្រឡប់ទៅបន្ទប់វិញ បានហើយ